អស់គ្នាដែលតាមដានមកតាមជុំ SK ថ្ងៃនេះខ្មែរនៅអូស្ត្រាលីបានជួបជុំគ្នាដើម្បីជួបជុំជាមួយនឹងអ្នកស្រីបូរចនាគឺជាកម្មវិធីទី1និងកម្មវិធីទី2គឺពួកយើងបានធ្វើបុណ្យបតាតគ្នាទៅសងដើម្បីឧទ្ទិសកុសលដល់បុណ្យលោកបណ្ឌិតកែមលីអញ្ចឹងសូមអញ្ជើញទស្សនានៅកម្មវិធីនេះទាំងអស់គ្នាបាទទិដ្ឋភាពនៃខ្មែរអូស្ត្រាលីដែលពួកគាត់បានអញ្ជើញមកជួបជុំគ្នាដើម្បីតទៅផ្សល់ផលបុណ្យទៅដល់លោកបណ្ឌិតកានដៃដែលជាវីរៈរបស់ខ្មែរយើងគាត់បានតស៊ូបោជាយ៉ាងជីវិតប្រកបដោយគិតតាមឲ្យខ្មែរយើងយល់ដឹងអំពីអធិបតេយ្យធម្មតាហើយយល់ដឹងអំពីសិទ្ធិសេរីភាពហើយយល់ដឹងអំពីសិទ្ធិផ្លៃលោកដែលសិទ្ធិសេរីភាពរបស់ខ្មែរយើងកំពុងតែខ្វះខាតជាទិដ្ឋភាពដែលខ្មែរយើងនឹងអត់ដល់បែកញើហ្មងបាទដល់វិញហ្មងអូយអរិទ្ធកញ្ញោយើងអង្គការមួយទៀតយ៉ាងSK Media.